យកដឹងសុខភាពក្រោយពីដំណេកនៅពេលព្រឹកភ្លាមទទួលទានទឹកដំបូងគេចន្លោះពី2ទៅ3កែវនឹងជួយសម្រស់ទម្ងន់ជាមួយគុណអត្ថប្រយោជន៍10យ៉ាងបន្ថែមទៀតទឹកមានសារៈសំខាន់ខ្លាំងណាស់ចំពោះរាងកាយមនុស្សហើយការរក្សាជាតិទឹកឲ្យបានត្រឹមត្រូវគឺតែជាអាទិភាពសម្រាប់អ្នកដែលចង់ថែរក្សារបៀបរស់នៅប្រកបដោយសុខភាពល្អលើសពីនោះទៀតការទទួលទានទឹករហូតដល់500មីលីលីត្រកន្លះលីត្រ30នាទីមុនពេលទទួលទានអាហារ3ដងក្នុងមួយថ្ងៃរយៈពេល12សប្តាហ៍នឹងជួយសម្រកទម្ងន់រហូតដល់2គីឡូលើសពីនោះការទទួលទានទឹកដំបូងគេនៅពេលក្រោយព្រឹកព្រលឹមជួយឲ្យរាងកាយមានជាតិទឹកបន្តពីយើងគេងរយៈពី6ទៅ8ម៉ោងដែលជារយៈពេលដ៏វែងមួយដែលត្រូវដើរដោយគ្មានការប្រើប្រាស់ទឹកដូច្នេះការផឹកទឹកឲ្យបាន2ទៅ3កែវឲ្យបានត្រឹមត្រូវនៅពេលដែលអ្នកភ្ញាក់ពីគេងគឺជាវិធីដ៏ល្អមួយដើម្បីធ្វើឲ្យរាងកាយរបស់អ្នកមានជាតិទឹកក្នុងខ្លួនបានយ៉ាងឆាប់រហ័សនិងធ្វើឲ្យរាងកាយរឹងមាំផងដែរការទទួលទានទឹកឲ្យមានបរិមាណនិងពេលវេលាត្រឹមត្រូវពិតជាបានជួយលើកកម្ពស់សុខុមាលភាពរបស់យើងបានយ៉ាងល្អនេះជាអត្ថប្រយោជន៍10ចំណុចពីការទទួលទានទឹកនៅពេលក្រោយពីដំណេកពេលព្រឹកព្រលឹមភ្លាមរួមមានទី1ការទទួលទានទឹកដំបូងនៅពេលព្រឹកភ្លាមជួយឲ្យរាងកាយមានជាតិទឹកការគេងពី6ទៅ8ម៉ោងរបស់អ្នកគឺជារយៈពេលដ៏វែងមួយដែលត្រូវដើរដោយគ្មានការប្រើប្រាស់ទឹកទូយ៉ាងណាការផឹកទឹកឲ្យបាន2ទៅ3កែវឲ្យបានត្រឹមត្រូវនៅពេលដែលអ្នកភ្ញាក់ពីគេងគឺជាវិធីដ៏ល្អមួយដើម្បីធ្វើឲ្យរាងកាយរបស់អ្នកមានជាតិទឹកក្នុងខ្លួនបានយ៉ាងឆាប់រហ័សទី2ការទទួលទានទឹករឿងដំបងនៅពេលព្រឹកបង្កើនកម្រិតប្រុងប្រយ័ត្ននិងធម្មពលប្រសិនបើរឿងដំបងនោះជាទឹកវានឹងជួយឲ្យរាងកាយរបស់អ្នកដំណើរការបានល្អហើយអាចជួយបង្កើនការប្រុងប្រយ័ត្ននិងកម្រិតធម្មពលទាបរបស់អ្នកទឹកអាចជំរុញការលូតលាស់កោសិកាឈាមក្រហមក្នុងប្រព័ន្ធរបស់អ្នកនិងបង្កើតអុកស៊ីសែនកាន់តែច្រើននៅក្នុងឈាមរបស់អ្នកការរួមបញ្ចូលគ្នានៃកត្តាទាំងពីរនេះនឹងផ្តល់ឲ្យអ្នកនូវធម្មពលដ៏ល្អទី3ជួយជំរុញដល់ខួរក្បាលរបស់អ្នកដែលខួរក្បាលរបស់យើងត្រូវបានបង្កើតឡើងដោយទឹកជាង 70% ហើយការបន្តផ្តល់ជាតិទឹកវាមានអត្ថប្រយោជន៍ក្នុងការថែរក្សាសកម្មភាពខួរក្បាលល្អបំផុតនៅពេលដែលអ្នកមិនមានជាតិទឹកគ្រប់គ្រាន់ខួរក្បាលរបស់អ្នកដំណើរការដោយប្រើអន្តរតិកហើយអ្នកអាចមានអារម្មណ៍ស្រពប់ស្រពន់ឬមានអារម្មណ៍អស់កម្លាំងឬមានអារម្មណ៍ប្រែប្រួលវាក៏អាចនាំទៅរកការថយចុះគួរឲ្យកត់សម្គាល់នៅក្នុងដំណើរការនៃការចងចាំនឹងខួរក្បាលទី4ការទទួលទានទឹកដំបងនៅពេលព្រឹកអាចជួយអ្នកប្រឆាំងនឹងជំងឺនិងពង្រឹងប្រព័ន្ធភាពស៊ាំការទទួលទានទឹកនៅលើពោះទេជួយធ្វើឲ្យមានទល់ឲ្យភាពដល់ប្រព័ន្ធភាពស៊ាំរបស់អ្នកវានឹងជួយឲ្យរាងកាយរបស់អ្នកជៀសផុតពីការធ្លាក់ខ្លួនឈឺជាប្រចាំដោយប្រព័ន្ធភាពស៊ាំខ្លាំងនឹងជួយការពារអ្នកពីជំងឺផ្សេងនិងការពារអ្នកពីជំងឺណាមួយទី5ការទទួលទានទឹករឿងដំបងនៅពេលព្រឹកជួយកម្ចាត់ជាតិពុលក្នុងខ្លួនអ្នកទទួលទានទឹកពី3កែវនៅពេលព្រឹកអាចជួយបណ្ដេញជាតិពុលទាំងអស់ដែលផ្ទុកនៅក្នុងខ្លួនអ្នកពេញមួយយប់នៅពេលដែលអ្នកផឹកទឹកវាជួយរំញើចលនានៅក្នុងពោះវៀនរបស់អ្នកហើយវាក៏ជួយឲ្យការបន្ទោបង់នៅពេលព្រឹកជាទៀងទាត់ទៅនៅពេលយប់រាងកាយរបស់អ្នកជួសជុលដោយខ្លួនឯងនិងបណ្ដេញជាតិពុលទាំងអស់នៅក្នុងខ្លួននៅពេលអ្នកផឹកទឹកនៅលើពោះទេនៅពេលព្រឹកអ្នកប្រកាសជាបណ្ដេញជាតិពុលដែលបង្កគ្រោះថ្នាក់ទាំងនេះចេញដែលបន្សល់ទុកនៅរាងកាយស្រស់និងមានសុខភាពល្អទី6ការទទួលទានទឹករឿងដំបងនៅពេលព្រឹកចាប់ផ្ដើមការរំលាយអាហាររបស់អ្នកយោងតាមការសិក្សាផឹកទឹកនៅលើពោះទេអាចបង្កើនអត្រាមេតាបូលីសរបស់អ្នកនេះពិតជាសំខាន់ណាស់ជាពិសេសសម្រាប់អ្នកដែលមានរបបអាហារតឹងរ៉ឹងនៅពេលមានអត្រាមេតាបូលីសកើនឡើងវាមានន័យថាប្រព័ន្ធរំលាយអាហាររបស់អ្នកមានភាពប្រសើរឡើងកាបូអ៊ីដ្រាតនិងប្រូតេអ៊ីនដែលអ្នកត្រូវការជារៀងរាល់ថ្ងៃត្រូវបានបំផ្លាញនិងដឹកជញ្ជូនឆ្លងកាត់ទឹកពីពេញរាងកាយការមានបរិមាណទឹកគ្រប់គ្រាន់នៅក្នុងប្រព័ន្ធរបស់អ្នកនឹងជួយពន្លត់ការរំលាយអាហាររបស់អ្នកហើយនេះអាចជួយដល់របបអាហាររបស់អ្នកទី7ការទទួលទានទឹកដំបងរឿងពេលព្រឹកជួយពង្រឹងការសម្រកទម្ងន់ឲ្យមានសុខភាពល្អនៅពេលដែលអ្នកផឹកទឹកនៅពេលព្រឹកនៅលើពោះទេហើយអ្នកបានបញ្ចេញជាតិពុលទាំងអស់ដូច្នេះធ្វើឲ្យប្រព័ន្ធរំលាយអាហាររបស់អ្នកប្រសើរឡើងអ្នកនឹងមានអារម្មណ៍ភ្លាមតិចហើយចំណង់អាហាររបស់អ្នកសម្រាប់ថ្ងៃនោះនឹងថយចុះដូច្នេះវានឹងការពារអ្នកពីការឡើងទម្ងន់ដែលបណ្ដាលមកពីការផ្ទុកលើសទម្ងន់លើសពីនោះតើអ្នកដឹងទេការទទួលទានទឹករហូតដល់500មីលីលីត្រ30នាទីមុនពេលទទួលទានអាហារ3ដងក្នុងមួយថ្ងៃរយៈពេល12សប្តាហ៍នឹងជួយសម្រកទម្ងន់រហូតដល់2គីឡូទី8ការទទួលទានទឹកដំបងនៅពេលព្រឹកធ្វើឲ្យស្បែកមានភាពស្រស់ថ្លា
ចាប់តាំងពីការទទួលទានទឹកដំបូងនៅពេលព្រឹកអាចជួយបញ្ចេញជាតិពុលក្នុងរាងកាយការលុបបំបាត់ជាតិពុលទាំងនេះចេញពីឈាមមានន័យថាធ្វើឲ្យស្បែករបស់អ្នកភ្លឺថ្លានិងមានសុខភាពល្អការខ្វះជាតិទឹកគឺជាបុព្វហេតុចម្បងមួយសម្រាប់ការវិវត្តនៃស្នាមជ្រួញនៅក្នុងស្បែករបស់អ្នកស្នាមខ្មៅនិងរន្ធញើសជ្រៅនៅក្នុងស្បែកធ្វើឲ្យរាងកាយរបស់អ្នកមានសំណើមនៅពេលថ្ងៃចាប់ផ្ដើមជួយជំរុញលំហូរឈាមទៅកាន់ស្បែករបស់អ្នកប្រកបដោយនិរន្តរភាពនិងបញ្ចេញជាតិពុលចេញពីប្រព័ន្ធរបស់អ្នកទី9ការទទួលទានទឹកគ្រឿងដំបូងនៅពេលព្រឹកការពារគ្រោះក្នុងតម្រងនោមនិងការពារពោះវៀនធំនិងភ្លុកនោមពីការបង្ករោគការទទួលទានទឹកនៅពេលព្រឹកបង្កើនប្រសិទ្ធភាពរាងកាយក្នុងការប្រយុទ្ធប្រឆាំងនឹងការបង្ករោគដូចដែលបានរៀបរាប់ខាងលើការផឹកទឹកភ្លាមក្រោយពេលភ្ញាក់ពីគេងនឹងជួយបណ្ដេញជាតិពុលចេញនៅពេលទឹកធ្វើឲ្យរាងកាយរបស់អ្នកមានជាតិទឹកវាចាំបាច់សម្រាប់ដំណើរការត្រឹមត្រូវនៃសរីរាង្គខាងក្នុងនៅពេលអ្នកផឹកទឹកភ្លាមក្រោយពេលភ្ញាក់ពីគេងវាជួយក្នុងការការពារគ្រោះក្នុងតម្រងនោមនិងជំងឺភ្លុកនោមនោះហើយជាមូលហេតុដែលអ្នកត្រូវផឹកទឹកនៅលើព្រឹកព្រោះវារំលាយអាស៊ីតដែលនាំឲ្យមានគ្រោះក្នុងតម្រងនោមទឹកកាន់តែច្រើនអ្នកផឹកកាន់តែច្រើនអ្នកនឹងរើបានការពារពីការឆ្លងមេរោគភ្លុកនោមផ្សេងទី10ការទទួលទានទឹកគ្រឿងដំបូងនៅពេលព្រឹកជួយជំរុញដល់ការលូតលាស់នៃសក់ដែលមានសុខភាពល្អអ្នកប្រហែលជាមិនជឿនឹងមិនកត់សម្គាល់វាទេប៉ុន្តែប្រសិនបើអ្នកធ្វើឲ្យវាមានទម្លាប់ផឹកទឹកដំបូងនៅពេលព្រឹកលើពោះទេវាជាឥទ្ធិពលដោយផ្ទាល់ទៅលើស្ថានភាពសក់របស់អ្នកព្រោះនៃសក់អាចក្លាយទៅជាស្មូតរដុបនិងផុយប្រសិនបើមានបរិមាណទឹកមិនគ្រប់គ្រាន់លើពីនេះទៀតទឹកត្រូវការដើម្បីដឹកជញ្ជូនវីតាមីនដែលពួកគេត្រូវការផងដែរគ្រប់ពេលទឹកធ្វើឲ្យសក់ឡើងដល់1/4ដូច្នេះការទទួលទានទឹកមិនគ្រប់គ្រាន់អាចធ្វើឲ្យបញ្ហាសក់កើតឡើងបានការទទួលទានទឹកឲ្យបានទៀងទាត់ជួយពង្រឹងនិងបង្កើនគុណភាពសក់ដូច្នេះប្រសិនបើអ្នកចង់រក្សាពន្លឺនៃសក់របស់អ្នកមានជាតិទឹកបន្ថែមទៀតនៅពេលអ្នកចាប់ផ្ដើមទឹកមានលក្ខណៈសម្បត្តិមួយចំនួនដែលជួយធ្វើឲ្យសុខភាពរបស់អ្នកប្រសើរឡើងកុំធុញទ្រាន់ក្នុងការផឹកទឹកមួយកែវនៅលើពោះទេរាល់ថ្ងៃដើម្បីទទួលបានអត្ថប្រយោជន៍ទាំងនេះ